បាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទថ្ងៃនេះ Channel Server នាំមកជូនអត្ថបទថ្មីមួយទៀតហើយបាទលោក Xi Jinping បញ្ជាឲ្យប្រទេសបញ្ជាពីក្រៅប្រទេសឲ្យអាជ្ញាធរចិនស៊ើបអង្កេតលើបញ្ហាមួយជាបន្ទាន់បាទចង់ដឹងថាបញ្ហាអីដែរដែលលោកប្រធានាធិបតីចិនគាត់បានបញ្ជាពីក្រៅប្រទេសមកតែម្ដងលោក Xi Jinping ប្រធានាធិបតីចិនបានបញ្ជាអាជ្ញាធរចិនតាមដានឲ្យជាប់លើជំវិញរឿងអស្រូវវ៉ាក់សាំងជំងឺឆ្កែឆ្កួតរបស់ក្រុមហ៊ុន Changchun Changxin Life និង LTD ផងដែរបាទនឹងទាមទារឲ្យអាជ្ញាធរចិនចេញផ្សាយការវិវត្តនៃដំណើរការស៊ើបអង្កេតឲ្យបានឆាប់ដើម្បីឆ្លើយតបនឹងការព្រួយបារម្ភរបស់សាធារណជនឲ្យមានប្រសិទ្ធភាពផងដែរការបញ្ជារបស់លោក Xi Jinping បានធ្វើឡើងនៅអំឡុងពេលលោកកំពុងទស្សនកិច្ចក្នុងប្រទេសវ៉ាន់ដាក្នុងទ្វីបអាហ្វ្រិកកាលពីថ្ងៃទី23ខែកក្កដាឆ្នាំ2018ម្សិលមិញនេះការបញ្ជារបស់លោកគឺក្រោយក្រុមហ៊ុនរបស់ចិនមួយត្រូវបានចោទប្រកាន់ថាបានក្លែងបន្លំរបាយការណ៍ផលិតផលនិងការត្រួតពិនិត្យពេលនេះពុំទាន់មានរបាយការណ៍ពីអ្នករងគ្រោះនោះទេប៉ុន្តែដំណឹងនេះកំពុងផ្ទុះពេញបណ្ដាសង្គមក្នុងប្រទេសចិនដែលធ្វើឲ្យមានការព្រួយបារម្ភយ៉ាងខ្លាំងផងដែរលោក Xi Jinping បានបញ្ជាក់ថារដ្ឋាភិបាលចិននឹងបដិញ្ញាចិត្តដោះស្រាយប្រព័ន្ធគ្រប់គ្រងវ៉ាក់សាំងនិងការពារប្រយោជន៍ប្រជាពលរដ្ឋសន្តិសុខសង្គមនិងស្ថិរភាពសូមបញ្ជាក់ថាលោក Xi Jinping បាទសំទោសលោក Ji Qiqiang នាយករដ្ឋមន្ត្រីចិនកាលពីថ្ងៃទី23ខែកក្កដាឆ្នាំ2018កន្លងទៅក៏បានទាមទារឲ្យមានការពន្យល់ឲ្យច្បាស់លាស់ជុំវិញករណីរបស់ក្រុមហ៊ុនចិននេះផងដែរបាទចំពោះអត្ថបទនេះ Channel Server ក៏សូមបញ្ចប់ត្រឹមប៉ុណ្ណេះបាទសូមអរគុណនឹងការតាមដានទាំងអស់គ្នាបាទសូមជួយចុច Subscribe នៅ Channel Server និងដាក់សញ្ញារូបកណ្ដឹងផងដើម្បីទទួលបានវីដេអូថ្មីៗមុនគេបងអស់នៅលើ Channel Server ទាំងអស់គ្នាបាទសូមអរគុណសូមជម្រាបលា